បាទជំរាបសួរបងប្អូនទាំងគ្នាបងប្អូនដែលនៅកូរ៉េបើសិនជាមានកម្រងចង់ទៅលេងខ្មែរសូមយក ID card តាមខ្លួនផងអ្នកខ្លះខ្លាចបាត់ទុកនៅផ្ទះធ្វើអញ្ចឹងខុសហើយបងប្អូនពេលត្រឡប់ទៅកូរ៉េវិញនៅព្រលានយន្តហោះគេទាយមើល ID card បងប្អូនគេឆែកមើលក្រោយ ID card មានថ្ងៃភពកំណត់បើសិនជាអត់បានយកមកឲ្យមើលលូថក៏បានដែរប៉ុន្តែក្រុមហ៊ុន Sky អង្គរទោះបីជាមានលូថក៏ដោយគេអត់ឲ្យទេអញ្ចឹងកុំឲ្យមានបញ្ហាសូមយក ID card តាមខ្លួនផងហើយនៅពេលដែលដល់ព្រលានយន្តហោះខ្មែរបងប្អូនដែលអត់មាន SIM card ខ្មែរអឺត្រូវហៅ taxi ជិះទៅទីប្រជុំជនបើសិនជាអ្នកដែលអត់មាន SIM card ខ្មែរហ្នឹងមានកន្លែងលក់ប៉ុន្តែភាគច្រើនកន្លែងលក់ហ្នឹងគេបិទអស់ហើយយន្តកូរ៉េទៅទៅខ្មែរហ្នឹងអឺទៅទៅយប់អញ្ចឹងបើសិនជាអត់មាន SIM card ហៅ taxi នៅតាមផ្លូវភាគច្រើនគេទាយចាប់ពី20ដុល្លារ25ដុល្លារ30ដុល្លារអាហ្នឹងត្រូវតថ្លៃជាមួយគេហើយបើសិនជាបងប្អូនដែលមាន SIM card ខ្មែរអឺប្រើប្រើកម្មវិធី Paysafe ហើយ Paysafe អឺឡានធម្មតាតម្លៃចាប់ពី9ដុល្លារ10ដុល្លារបាទវីដេអូប៉ុណ្ណឹងទេបាទអរគុណច្រើនបងប្អូនទាំងគ្នាជម្រាបលា។